ពាក្យថា austerity នៅក្នុងកន្លែងនេះវាជា abstract noun វាជា abstract noun អញ្ចឹងវាបញ្ជាក់អំពីអំណាចដែលគាត់មានអាចបញ្ជាអ្នកនេះបានអ្នកនោះបានអាចបញ្ជាគេបានអញ្ចឹងគឺគាត់គឺជាបរិសុទ្ធដែលមានអំណាចអូខេបាទសួស្តីបងប្អូនទាំងអស់គ្នាបាទនៅក្នុងមេរៀននេះគឺEasy English ខ្មែរ Channel ចាប់ផ្ដើមលើកយកមេរៀនបន្តពីមេរៀនមុនដែលយើងនិយាយអំពី kinds of noun អញ្ចឹងប្រភេទនៃនាមអញ្ចឹងនៅក្នុងថ្ងៃនេះគឺយើងមកជួបគ្នានិយាយអំពីប្រភេទនាមពីរដែលប្រើប្រាស់មានហៅថាមាន function មាន function ទាំងពីរតែម្ដងវាស្ថិតនៅក្នុងជាប្រភេទ function A ហើយនិង function B អូខេពាក្យតែមួយប៉ុន្តែនៅក្នុង function ពីរផ្សេងគ្នាអញ្ចឹងតើពាក្យហ្នឹងគឺមានន័យយ៉ាងម៉េចហើយមានរបៀបណាអញ្ចឹងបងប្អូនតាមដានទាំងអស់គ្នានៅក្នុងមេរៀននេះបាទអញ្ចឹងយើងមើលabstract noun ឬក៏ common noun បាទចំណងជើងដាក់ថា abstract noun ឬ common or common noun ឬក៏ common noun បាទជា abstract noun ឬក៏ជា common noun អញ្ចឹងវានៅទាំងពីរពាក្យហ្នឹងនៅទាំងពីរអូខេអញ្ចឹងវាអាស្រ័យនៃការប្រើប្រាស់ពាក្យនៅក្នុងបាទនៅក្នុងប្រយោគដែលវាស្ថិតនៅអូខេឧទាហរណ៍ទី1 we all admire beauty yeah we all admire beauty ណាអញ្ចឹងនៅក្នុងកន្លែងនេះគឺយើងនិយាយបកប្រែជាភាសាខ្មែរមកថាយើងទាំងអស់គ្នាស្ងើចបាទស្ងើចសរសើរពីសម្ផស្សឬក៏ពីសម្រស់បាទណាអញ្ចឹងពាក្យថា beauty នៅពេលនេះវាជា abstract noun អញ្ចឹងបើវាជា abstract noun គឺមានន័យថាវានិយាយអំពីភាវៈល្អស្រស់បាទភាវៈល្អស្រស់បាទវាជា noun ហើយប៉ុន្តែវាជា abstract noun អញ្ចឹងពាក្យថា abstract noun គឺបងប្អូនខ្ញុំសូមរំលឹកបងប្អូនពីកន្លែង abstract noun ដែលយើងនិយាយថា abstract noun គឺជានាមអរូបីនាមមួយដែលគ្មានរូបរាងទេបាទអត់មានឃើញជារូបរាងដែលយើងអាចប៉ះកាន់ចាប់បានទេគឺជានាមមួយដែលយើងស្ដែងចេញអំពីពាក្យពេចន៍ដែលចូលពីអារម្មណ៍របស់យើងអានេះគេហៅថា abstract noun បាទអូខេអញ្ចឹងយើងមើលបាទអញ្ចឹងសម្រស់ណាយើងទាំងអស់គ្នាគឺស្ញើចសរសើរពីសម្រស់បាទសម្រស់នៃអ្វីមួយដែលភាពស្រស់ស្អាតអូខេអញ្ចឹងនេះគឺជាពាក្យទី1នេះគឺ beauty នៅពេលនេះគឺវាជា state វាជាគេហៅថាជា abstract noun ជា abstract noun ដែលវាជា state of beauty ជាភាវៈនៃភាពស្រស់ស្អាតអូខេអញ្ចឹងយើងមកមើលឧទាហរណ៍ទី2 She is the beauty of the town yeah She is the beauty of the town បាទអញ្ចឹងនៅក្នុងប្រយោគនេះគឺពាក្យថា the beauty វាដើរតួនៅក្នុងនេះជា common noun បាទវាជា common noun អូខេអញ្ចឹងយើងបកប្រែមកវិញថាម៉េចនៅក្នុងកន្លែងនេះបើវាជា common noun គឺវាទៅជាសម្រស់បាទណាអូខេអញ្ចឹងយើងមើលមានន័យថាមានសម្រស់បាទគេថាមានសម្រស់ស្រស់ស្អាតអញ្ចឹងណាបាទអូខេនាងគឺជាបាទនាងគឺជាណា She is the beauty of the town នាងគឺជាសម្រស់នៃទីក្រុងបាទនាងគឺជាសម្រស់នៃទីក្រុងមានន័យកន្លែងនេះចង់សំដៅទៅលើបវរកញ្ញាមួយប្រចាំទីក្រុងនឹងតែម្ដងហើយគឺយើងនិយាយថាទីក្រុងនឹងគឺល្បីល្បាញខ្ទោខ្ទាដោយសារតែសម្រស់របស់នាងស្រស់ស្អាតលើសគេនៅក្នុងទីក្រុងនឹងគេហៅថាគេនិយាយឃ្លាមួយថា She is the beauty of the town អូខេអញ្ចឹងនេះគឺជា common noun ដែលយើងនិយាយថាមានសម្រស់ស្រស់ស្អាតអាមួយនេះគឺជាគេហៅថាសម្ផស្សឬក៏ស្រស់សម្រស់គេថាភាពស្រស់ស្អាតអញ្ចឹងណាបាទប៉ុន្តែអាមួយនេះគឺវា
xưng thay giờ điên kia một con xưng tay giờ điên kia rồi viên abstract noun chỉ mới nên command noun tuôn là ti vía cứ nó không abstract noun hay việc đào tu mới thiết nó không command noun ok chẳng dừng mới ưu tiên họ tí 7 nâng tí 4 ok chẳng lượng mò tí 7 tí 4 cứ miền tía austerity yeah chẳng dừng mới ưu tiên họ tí 7 he is a man of austerity yeah he is a man of austerity nèគាត់គឺជាបុរសឬក៏គាត់គឺជាមនុស្សដែលមានអំណាចគាត់គឺជាមនុស្សដែលមានអំណាចអញ្ចឹងពាក្យថា austerity នៅក្នុងកន្លែងនេះវាជា abstract noun វាជា abstract noun អញ្ចឹងវាបញ្ជាក់អំពីអំណាចដែលគាត់មានអាចបញ្ជាអ្នកនេះបានអ្នកនោះបានអាចបញ្ជាគេបានអញ្ចឹងគឺគាត់គឺជាបុរសដែលមានអំណាចអូខេ he is a man of austerity yeah អញ្ចឹងនេះគឺជា abstract noun មួយទៀតចង់ក្រោយគេ he is an austerity on the subject អញ្ចឹងអានេះ austerity ដែរដូចគ្នាអញ្ចឹងស្ដាប់ហ៎បងប្អូនបាទ he is an austerity on the subject គេទេបងប្អូនបាទអញ្ចឹងបងប្អូនស្ដាប់មើលពាក្យថា austerity នៅកន្លែងនេះវាដើរតួជា command noun វាដើរតួជា command noun អញ្ចឹងមានន័យថា austerity នេះគឺបញ្ជាក់ថាបុគ្គលម្នាក់ឬក៏មនុស្សម្នាក់មានចំណេះដឹងជ្រៅជ្រះមានចំណេះដឹងខ្ពង់ខ្ពស់អញ្ចឹងយើងនិយាយនៅក្នុងឃ្លានេះថាគាត់គឺជាអ្នកមានចំណេះដឹងខ្ពស់ឬក៏គាត់គឺជាអ្នកមានចំណេះដឹងល្អទៅលើ subject នេះបាទមួយទៀតយើងអាចបកបានថាគាត់គឺជាអ្នកមានចំណេះដឹងច្រើនទៅលើប្រធានបទនេះបាទទៅលើ subject នេះទៅលើប្រធានបទនេះអូខេអញ្ចឹងនឹងបងប្អូនសង្កេតមើលនៅក្នុងពាក្យទាំងពីរនេះវាស្ថិតនៅក្នុងមួយ abstract noun មួយ command noun អញ្ចឹងអត្ថន័យរបស់វាគឺវាខុសគ្នានៅក្នុងកន្លែងនេះបាទអត្ថន័យទី1នៃពាក្យ austerity វាមានន័យថាជាអំណាចរបស់មនុស្សជាអំណាចរបស់បុគ្គលណាម្នាក់ដែលអាចបញ្ជាគេបានដែលអាចបញ្ជាអ្នកនេះបានអ្នកនោះបានដល់ពេលនៅក្នុងឧទាហរណ៍មួយនេះវា austerity នេះដូរអត្ថន័យរបស់វាទៅជាបុគ្គលដែលមានចំណេះដឹងជ្រៅជ្រះមានចំណេះដឹងខ្ពង់ខ្ពស់ទៅវិញបាទអូខេអញ្ចឹងកន្លែងនេះគឺតួនាទីមួយជា abstract មួយជា command តែអត្ថន័យផ្សេងគ្នាដែរអូខេតែសម្រាប់ពាក្យ beauty អត្ថន័យគឺមិនជាខុសគ្នាទេគឺស្តៀងគ្នាអានេះខុសគ្នាបាទអានេះគឺស្តៀងគ្នា beauty ហើយនិង beauty ខាងនេះគឺស្តៀងគ្នាប៉ុន្តែចំពោះពាក្យ austerity ឧទាហរណ៍ទី3និង austerity ឧទាហរណ៍ទី4នេះគឺខុសគ្នាអត្ថន័យបាទអូខេអញ្ចឹងខ្លីៗពីពាក្យដែលអាចមានតួនាទីជា command noun ផងជា abstract noun ផងគឺមានប៉ុណ្ណេះបាទអញ្ចឹងសម្រាប់វីដេអូក្រោយ